អភិបាលខេត្តស្រះកែវស្នើលុបចោលខួបលើកទី75នៃចំណងមិត្តភាពកម្ពុជាថៃនិងផ្អាកជំនួយទាំងអស់ដល់កម្ពុជា ខេត្តស្រះកែវអភិបាលខេត្តស្រះកែវបានស្នើឲ្យលុបចោលការប្រារព្ធខួបលើកទី75របស់ថៃកម្ពុជា ចំពេលមានភាពតានតឹងនៅតាមព្រំដែន ការស្នើនេះធ្វើឡើងនៅពេលដែលនាយករដ្ឋមន្ត្រីថៃ លោកស្រីផែថងថានឈិនណាវ៉ាត់បានធ្វើដំណើរទៅស្រុកអារញ្ញប្រទេសដើម្បីវាយតម្លៃពីផលប៉ះពាល់នៃការបិទច្រកទ្វារព្រំដែនកម្ពុជាថៃ និងដឹកនាំកិច្ចប្រជុំកម្រិតខ្ពស់មួយដើម្បីដោះស្រាយបញ្ហាពាណិជ្ជកម្មឆ្លងព្រំដែន សន្តិសុខនិងការងារជាបន្ទាន់កាលពីថ្ងៃប្រហោទី26មិថុនាអភិបាលខេត្តស្រះកែវបានស្នើឲ្យលុបចោលការរៀបចំពិធីប្រារព្ធខួបលើកទី75នៃទំនាក់ទំនងកម្ពុជាថៃរួមជាមួយនឹងការផ្អាកជំនួយទាំងអស់ដល់កម្ពុជា ដោយមិនរាប់បញ្ចូលជំនួយមនុស្សធម៌សំណើនេះធ្វើឡើងក្នុងដំណើរទស្សនកិច្ចរបស់លោកស្រីនាយករដ្ឋមន្ត្រីទៅកាន់ខេត្តស្រះកែវគណៈនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូកំពុងជួបសំណេះសំណាលជាមួយមន្ត្រីនៅសាលាស្រុកអារញ្ញប្រទេសនៅវេលាម៉ោង10ព្រឹកអភិបាលខេត្តស្រះកែវលោកបារិញ្ញាពោធិសត្វបានលើកសំណើសុំលុបចោលការប្រារព្ធខួបនិងបញ្ឈប់ការផ្ដល់ជំនួយដល់កម្ពុជា បន្ថែមលើនេះលោកអភិបាលខេត្តបានផ្ដល់អនុសាសន៍ឲ្យលុបចោលផែនការប្រើប្រាស់មូលនិធិសង្គ្រោះបន្ទាន់សម្រាប់ការសាងសង់ស្ពានមិត្តភាពថ្មីឡើងវិញបន្ថែមពីនោះមន្ត្រីខេត្តស្រះកែវបញ្ជាក់ថាគម្រោងហេដ្ឋារចនាសម្ព័ន្ធបច្ចុប្បន្ននិងអនាគតត្រូវតែវាយតម្លៃលើការវិវត្តព្រំដែននាពេលថ្មីៗនេះទោះបីជាការសម្រេចចិត្តចុងក្រោយស្ថិតនៅលើនាយករដ្ឋមន្ត្រីគណៈរដ្ឋមន្ត្រីនិងក្រសួងពាក់ព័ន្ធក៏ដោយក្នុងជំនួបនោះលោកបំរុងលចម្រើនវឌ្ឍនឆៃប្រធានសភាពាណិជ្ជកម្មខេត្តស្រះកែវបានសម្ដែងការព្រួយបារម្ភអំពីផលប៉ះពាល់ដល់អ្នកនាំចេញក្នុងស្រុកលោកបានគូសបញ្ជាក់ថាទំនិញមិនអាចនាំចេញតាមស្ពានមិត្តភាពកម្ពុជាថៃបានទៀតទេដោយសារការបិទឬកាត់បន្ថយម៉ោងប្រតិបត្តិការនៃច្រកព្រំដែនជាការឆ្លើយតបលោកស្រីផែថងថានបានធានាចំពោះគាត់ថាលោកស្រីនឹងស្នើឲ្យមេបញ្ជាការភូមិភាគមួយពិនិត្យស្ថានភាពឡើងវិញបន្ទាប់ពីជំនួបនោះលោកស្រីនាយករដ្ឋមន្ត្រីបានទៅទស្សនាច្រកព្រំដែនខ្លងលឹកដើម្បីពង្រឹងស្មារតីមន្ត្រីថៃដែលឈរជើងនៅច្រកត្រួតពិនិត្យនាយករដ្ឋមន្ត្រីបានគូសបញ្ជាក់ពីសារៈសំខាន់នៃសន្តិភាពក្នុងការដោះស្រាយបញ្ហាតានតឹងនៅតាមព្រំដែនដោយបានលើកឡើងថាអធិភាពកម្ពុជារបស់ក្នុងគឺការទប់ស្កាត់ការប៉ះទង្គិចខ្ញុំចង់ឃើញទាហានត្រឡប់ទៅផ្ទះវិញដោយសុវត្ថិភាពនិងមិនមានការបង្ហូរឈាមទេមជ្ឈមណ្ឌលប្រតិបត្តិការកិច្ចការព្រំដែនកម្ពុជាថៃបានប្រកាសពីគម្រោងជួយធុរកិច្ចថៃនិងប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយការផ្អាកការនាំចូលប្រេងពីថៃរបស់កម្ពុជា។